យកមកខ្ញុំគិតតិចទៅខ្ញុំយកអីមកជឿអាត្មាខ្ញុំយកអីមកជឿអាត្មាប៉ុន្តែអាត្មានិយាយខ្ញុំគិតបើរត់ដែលខ្ញុំមិនទុកចិត្តសោះថ្ងៃនេះខ្ញុំដេកលោកគិតថាវាជាមនុស្សរបស់គេជាកាយរៀបចំរបស់គេស្អីក៏គេតាមអំណាចគេមនោគមគេអាយ៉ងគេដើមបីគេយល់មកវាគួរតែគេនឹងរៀបចំតាំងពីនងមកតាមងទៅចាំបាច់មកតាក់តែងលខោនលោកព្រះហើយមករៀបចំអីវែងឆ្ងាយឯងមានសង្ឃឹមណាដោយសាច់រឿងនេះធ្វើឯងមានសង្ឃឹមសិនធ្វើឯងមានសង្ឃឹមកើតកូនកាត់ចៅកសាងអនាគតអនាឃើញស្ម័គ្រចិត្តធ្វើមន្ត្រីហើយរឿងដែលមនុស្សស្មានដល់ទៅបោះបកគលព្រំដែនតវ៉ាមួយយួនផងអីផងមកដល់ឥឡូវហ្នឹងកសាងមុខវត្តលើអន្តរជាតិឯណាឯនេះបង្ហើយក្រោយមកគម្រោងដើម្បីឲ្យគេអញ្ចឹងហ៎បើគង់តាអញ្ចឹងដែរលោកព្រះហើយលោកតាទាំង3នៅលើផ្លាកណាចាំបាច់សាងរឿងអីពវែងឆ្ងាយម៉េចតាំងពី79ផុតមកហ្នឹងគោលបោតហើយហ្នឹងគេមករំដោះហ្នឹងផុតពី7មករា8មករាឲ្យគេប្រៅទៅវិញខ្ញុំយល់ពីអ្វីដែលស្មាននិយាយទេរដ្ឋគឺជារបស់យើងហ្នឹងរដ្ឋដើម្បីខ្មែរហ្នឹងប៉ុន្តែវានៅតែមានរឿងមួយចំនួនដែលខ្ញុំមើលទៅវាធ្វើឲ្យយើងនៅទៅទៅពេញទៅពេលឧទាហរណ៍អាបើរដ្ឋរបស់អញមិនក៏មានបរទេសគេចូលមកងេងងោងងេងងោងមិនហ៊ានខាត់គេអញ្ចឹងជាដើមទៅអង្គើពុកក៏លួយខ្លះដោះស្រាយអត់ចេញមន្ត្រីខ្លះដឹងថាអាក្រក់នៅលើគោកហើយមិនដឹងធ្វើម៉េចមែនទេខ្ញុំហើយលើតែគេផ្សាយបាត់ទៅនេះបាត់ទៅនោះដីគេរំកិលដីគេយកលើតែអញ្ចឹងរហូតជាប្រទេសលើតាមកសែតនោះបានជាក់ស្ដែងបើវងកញ្ចក់តិចតាំងពីញោមចេះលើពីក្មេងដាល់ស្រាតមកតរលើហ្នឹងជាក់ស្ដែងដីអត់បាត់ទេដែលញោមលើថាខាងនោះគេបកកើតហើយភូមិខាងនោះគេយកហើយនៅត្នេះត្នេះមកដល់លើហើយហ៊ានស្បត់ឲ្យងាប់ញោមអាចបបួលអាត្មាចាញ់លុយអាត្មាផងណាជិះទៅព្រំដែនពីរនាក់ឲ្យមើលតាមផែនទីអត់តមានដីតណាដែលបាត់ទេយ៉ាងដូចពាក្យនាយករដ្ឋមន្ត្រីចាស់គាត់និយាយបើវាអង្គុយទៅចោលថាមួយថ្ងៃគេចោលបានប៉ុណ្ណេះគីឡូប៉ុណ្ណេះគីឡូតាំងពីថ្ងៃនោះវាចាប់មកតរលើដីនោះវាសំដងពេញបាត់ហើយខ្ញុំយល់ពីអ្វីដែលគាត់និយាយនេះថ្ងៃណាក៏វាចោលថាគេមិនកលដីរហូតបើវាចោលតាំងពីនោះមកតរលើបើគេមួយថ្ងៃគេកលកលាស់ភូមិមួយគីឡូពីរគីឡូមកដល់ពេលឥឡូវវាមកដល់ពាក់កណ្ដាលពេញបាត់ហើយមែនឬមែនដែលយើងចេះទៅលើតាម OA VOD ឯនោះអាដែងអស់នោះខ្លះទៅវាមិនសូវល្អខ្មែរទេមិនដឹងជាណាមកទេចារកម្មគេភូមិមានចោតកសែទេបើកសែខោឬក៏វាក់ហ្មងដំបូងឯងជឿជាក់វាដែរដល់ពេលទៅមើលមើលទៅមិនដឹងជាឯណាណីទេរកទុកចិត្តអត់បានរកជឿមិនឃើញសោះខំតែរហូតថែមពណ៌តែរហូតដំបូងថាអ្នកវិភាគឯករាជ្យដល់ពេលឯងទៅតាមដានមើលឯករាជ្យវាយូរយូរទៅនឹងវិភាគទៅណាលើតបាត់គេមិនកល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 ញោមមកបដូរតគេនិយាយនោះមកដល់ពេលឥឡូវវាទៅហួរពេញបាត់ហើយវាត្រូវឆ្លងទៅលេបាត់ហើយបើមួយថ្ងៃមួយគីឡូកន្លះគីឡូនោះវានឹងមកអាត្មាលើតាំងពីដាស្រាតមកមកដល់ឥឡូវជិត30 40ឆ្នាំហើយវាល្មមហួរពេញបាត់ហើយបកគោលតែឥឡូវអត់ណាស្ទុយទៅវិញញោមជាក់ស្ដែងបកគោលព្រំដែនយើងតាំងពីមិនទាន់បោះអស់អាប្រៃប្រៃប៉ុណ្ណាក៏ដោយញោមជឿទៅសួរញោមសុកទូចបណ្ឌិតសុកទូចទេគាត់រុកប្រៃទៅធ្វើខ្លួនឯងហ្មងទៅតាមមើលហ្មងនៅណានៅណានៅណាបកគោក្នុងប្រៃប៉ុណ្ណាក៏ដោយខ្ញុំបកគោខ្លះសង្កថាខ្មែរទាំងអស់គ្នាបានឃើញប៉ុន្តែធ្វើប្រៃនៅទៅប៉ុន្តែបកគោងាប់គេថាព្រំដែនងាប់វាពិបាកឲ្យទុកចិត្តថាគេមិនអាចរំលោភបានឯលោកវាលោបដកឬក៏លើគេលោបចូលនៅអញ្ចឹងបានជាគោលនយោបាយរបស់ប្រទេសមួយមួយគេតែងរុញពលរដ្ឋទៅនៅគៀនគៀន
តែយើងធ្វើអត់ទាន់បានទេមួយថ្ងៃយើងធ្វើបានខ្ញុំឃើញពលប៉ែតនៅទួលជាមួយគ្នាទេស្វាយរៀងយើងអាចធ្វើបានប៉ុន្តែ3 4ខែទៀតមាននៅអត់មានបេះវល់មានភ្នំមានខ្មែរដាំដលោ1 2ដើរចង់បាឡូដេមិនទាន់ឃើញមនុស្សមួយផងអានោះហៅក្រុមដែនងប់មានបកគោលមែនមាននយោបាយការមែនខ្ញុំយល់ពាក្យនយោបាយការដែរបកគោលដូចយើងបងត្រឹមត្រូវតាមច្បាប់នៃប្រទេសទាំងពីរហើយទទួលស្គាល់ដោយអន្តរជាតិមែនមានផែនទីច្បាស់លាស់យកទៅតម្កល់ទុកអន្តរជាតិមែនមានផោះតាងអីយ៉ាងមែនប៉ុន្តែមិនទៅហៅថាបកគោលងប់វានៅតែបកគោលងប់នោះបើអត់មានមនុស្សនៅផងដល់ណាគេធ្វើអីយើងមិនដឹងមែនទេជាពិសេសពេលយប់អត់មានមនុស្សផងគេចូលនៅព្រៃគេធ្វើអីក៏មិនដឹងដូច្នេះមិនថារដ្ឋណាជារដ្ឋណាទេប្រទេសផ្សេងគេធ្វើបានហើយព្រំដែនគេគេនាំពលរដ្ឋគេតកសាងទៅនៅទីយើងអត់យ៉ាងបានតែយើងមានគោលនយោបាយយើងនោះមិនឯអាត្មាទេអាត្មាគាត់ចង្អុលញុំនេះច្រឡំថាអាត្មាចង់រដ្ឋាភិបាលមានចេតនាឲ្យមនុស្សទៅនៅប៉ុណ្ណឹងរកវិធីណាទាញបានមានអ្វីនយោបាយមានតែកសាងពួកបើស្ងាត់តែទេចង់សុកសុករញុំទៅវាយងាប់ទៅគុំទៅដែរអ្នកស្រុកអូបើតាហ៊ានចែកដីឲ្យគាត់ណាតាក់ទាញចិត្តគាត់ចែកដីតាមព្រំដែនរបស់ខ្ញុំខ្ញុំទៅនៅអូគោបណ្ដោយឧត្តមគតិអត់មានផងទៅដល់លោកដីបណ្ដោយលោកដីយកលុយលោកយូនបាម៉ែណាខ្ញុំចេះតែរៀនខ្ញុំចេះតែហ៊ានខ្ញុំអាត្មាគ្រប់ត្រូលក្នុងចំណាត់ការរត់ដែរដែលដីព្រំដែនគឺដកសិទ្ធិពីពលរដ្ឋហ្នឹងមិនឲ្យពលរដ្ឋយកណាអត់ឲ្យពលរដ្ឋមានសិទ្ធិលើដីព្រំដែនទេតាមគៀនរត់ធ្វើបែបហ្នឹងគឺត្រឹមត្រូវណាបើយើងមិនបានស្វែងយល់យើងអាចនឹងកដៅថាមិនគួរដីព្រំដែនហ្នឹងចង់លុយឲ្យគេមិនដកយកពីពលរដ្ឋហ្នឹងមិនមែនទេយកមកកាន់កាប់ខ្លួនឯងបើឲ្យពលរដ្ឋដូចតែញោមអញ្ចឹងដូចតែគេចរចាតិចមើលឲ្យ10000អត់លក់ឲ្យ100000លក់អត់លក់បានហើយតែលក់ហើយលើកតបទៅយករបស់គេវិញក៏មិនបានផងលក់ឲ្យគេហើយបាក់ណាឆ្លូគ្នាឥឡូវដីព្រំដែនគេមិនដែរឲ្យពលរដ្ឋកាន់ណែគេច្រើនជាពិសេសពលរដ្ឋដូចយើងតែសោកលុយនឹងលក់ឲ្យម្ដងគតិទៅមានយល់កាមទៅមាននោះព្រោះថាគាត់លក់គាត់ដាំកលោងចោលនោះធ្វើម៉េចស្ងាត់ឈឹងនោះទៅត្រែងដូច្នេះមានរោវិធីតាក់ទាញគាត់ទៅនៅមានកសាងក្រុងកសាងថ្នល់ដាក់ភ្លើងដាក់ទឹកទៅសិនបានគាត់ហ៊ានទៅនៅរោគស៊ីរស់សិនតានាទៅគាត់ទៅនៅរោគស៊ីរស់បានទៅចាំមើលតទៅធ្វើបានអត់តាមត្រូវញោមគ្រូនេះជុំនៅពេញហើយចង្អៀតណាស់ស្អុយអាចចូលឲ្យចូលប្រគុណក៏សុំសាវគេដែរនៅជុំគ្នាពេកគាត់មួយជួយអាចប្រគុណមួយចូលចុះឯណាបត់ជើងម្ដងមិនអត់ដាសុំសាវគេចឹងវាធានាចឹងនោះជាទៀតនោះមកនេះទៅនៅជន់របត់ខ្លះទៅនៅក្រុងគៀនគៀនឡះទៅហើយជាអញ្ចឹងញោមអាត្មាមិនចង់និយាយវែងឆ្ងាយទេនិយាយបញ្ចូលជាគំនិតរបស់ញោមហ្នឹងញោមរៀនសម័យថាបើរត់មិនមែនជាបាញ់សំដែងលខោនមកទៅអីនោះកំចាត់អញទៅបងទៅអស់កម្មអស់ពៀមកដាច់ពូជប្រយទៅដល់ខំមកតាក់តែងរឿងវែងឆ្ងាយទេថារត់បោះខ្មែរហ្នឹងប៉ុន្តែអំពើពលលួយចាត់ការតរបានទេជាអាសកម្មរបស់មន្ត្រីរឿងខ្សែកលាយបាក់ពួកដឹកនាំពីក្រោយសង្គ្រាមមកនោះវាមិនអាចមានសេរីទេខ្ញុំវាត្រូវប្រមូលគ្នាចង់ឲ្យរសាអំណាចដើម្បីគ្រប់គ្រងឋានៈនៃត្រង់ត្រង់ចឹងអាត្រង់ទៅនោះការចាត់ចែងរបស់រដ្ឋទៅប៉ះពីដីធ្លីមិនទាន់មានការសងអីត្រឹមត្រូវជាដើមនឹងការអុចអាលបន្ថែមរឿងនឹងរឿងរបស់ឯកជនរឿងចំនួនរឿងអីជាដើមនោះដែលយើងលើរាល់ថ្ងៃនោះវាជាហេតុបោកបញ្ចូលគ្នាធ្វើឲ្យញោមនឹងអាត្មានោះសង្ស័យថារដ្ឋនឹងបាញ់ឬបោះគេតែកបរបស់យើងហើយបើរត់នឹងជារបស់យើងតើរត់នឹងវាឈួតអីបានទៅធ្វើកម្រងនឹងដើម្បីគេមើលខ្ញុំគិតតទៀតហេតុផលណាបើព្រមទៅទោះថាបើរត់បើអញតើរត់នឹងវាកើតព្រូនចាក់អីសក់នឹងកបួលគ្នា
ទៅរៀបចំគម្រោងដើម្បីឲ្យគេដូចតែគេចោលថាផ្ទះដីស្អីលក់ដីអីនោះណាញោមញោមមានសិទ្ធិសង្ស័យប៉ុន្តែរដ្ឋក៏មានសិទ្ធិសំពងក្បាលញោមដែរបើញោមសង្ស័យហើយមិនសិក្សាចេះតែចោលយើងមានសិទ្ធិសង្ស័យពួកយើងខ្មែរអញសង្ស័យ4ខែមិនតិចទេសិទ្ធិប្រៃឯងមានសិទ្ធិសង្ស័យស្មាននិយាយក្រសាប់ទេណាឯងមានសិទ្ធិសង្ស័យអញខ្វាត់ទេឯងមានសិទ្ធិស្រឡាញ់ចិត្តមានសិទ្ធិសង្ស័យប៉ុន្តែឯងគ្មានសិទ្ធិស្រែកបខុសទេព្រោះបើឯងស្រែកបខុសស្មើនឹងអញក៏អត់ចិត្តញោមបានទីញោមខ្លះទៅបីគាត់ស្រឡាញ់ចិត្តស្រឡាញ់ទឹកដីកន្លងមកគាត់ដើរបកស្រែកនិយាយបញ្យលអីត្រឹមត្រូវចឹងក៏ដោយគាត់ជាមនុស្សតំណាងយុវជនដាស់ស្មារតីចឹងក៏ដោយប៉ុន្តែពេលតែនិយាយខុសគឺខុសហើយការវិភាគរបស់យើងវិភាគរួចហើយស្មើនឹងឲ្យពលរដ្ឋមើលឃើញថានេះដឹកនាំស្រាប់ថ្ងៃហ្នឹងលក់ដីឲ្យគេកាត់ដីឲ្យគេហើយវិភាគរបស់យើងទៅអញ្ចឹងអាណាគេទទួលយកបានវិភាគឲ្យដេកបាត់ប៉ុនបន្សល់ស្នាមដល់អក្រក់មួយគឺថាពលរដ្ឋហ្នឹងមើលឃើញថារដ្ឋាភិបាលហ្នឹងកាត់ដីឲ្យគេអញ្ចឹងអាណាទួលយកបានទាំងអញទាំងគេស្ទាំងទៅវាយដល់ផ្ទះនោះអាហត់នឿយចង្ងប់នោះដែលគេមិនរអរឿងគ្រាន់តែខាត់ខ្លួននោះទុកថាជាកអនុគ្រោះពេកផងណាញោមបើញោមយល់ហ៎គ្រាន់តែខាត់កំអោនិយាយឯងនៅស្ងៀមសិនទៅឯងចេះនិយាយអញ្ចឹងអ្នកស្រុកវាជឿឯងវង្វល់វិញហ្នឹងហើយឯងហ្នឹងតាំងស្ដេចតាំងមន្ត្រីហ្នឹងគម្រោងអស់ហ្នឹងមិនក្បត់ជាតិអស់ហើយហើយអ្នកស្រុកយើងផងងាយខាត់ទេតែវាយល់មិនខ្មិចវាយល់យ៉ាងម៉េចដូចព្រះវិញមុខទៅកើតមកទៅច្រឡំព្រៀបធៀបតែគាត់បែរមុខទៅណាទៅនោះហើយដូចព្រះទឹកទៅលិចអញ្ចឹងងាយទីមកវិញទេតែគាត់ថារត់ក្បត់ជាតិហ្នឹងក៏ដេកតាំងតិចណាបត់ជាតិកាត់ដីលុបដីកាត់ដីលុបដីចង់ចាប់គាត់មកផ្ទះកភ្លៀង3ដងថាអញលក់ទៅណាក៏គាត់នៅតែនិយាយលក់ដីកាត់ដីដូច្នេះការនិយាយរបស់យើងវិភាគរួចហើយរដ្ឋាភិបាលខ្លាយជាអ្នកកាត់ដីឲ្យគេកាច់មូលទៅអញ្ចឹងអាណាគេទទួលយកបានដែលគេក្រណខ្វាត់ទុកនោះទុកថាចិត្តធន់ផងមកទោះការដឹកអ្នកដឹកនាំមិនបានរៀនធម៌ផងមិនដឹងនៅតែអត់ធន់បានប៉ុណ្ណឹងបើតើអាត្មាប្រហែលជាក្តៅជាងនឹងផងមិនដឹងអញទ្រាំបានទេអាហត់មឿយយ៉ាងនឹងមកនិយាយភ័យអញ្ចឹងនិយាយឯងក្បត់ជាតិបណ្ដោយរុញទៅអញ្ចឹងបងសាំងថាអត់ម៉ាននេះតាមរករស់ផ្ទះបណ្ដោយយើងអត់ទេណាញោមញោមមានសិទ្ធិសង្ស័យប៉ុន្តែញោមទៅសិក្សាមើលផងញោមមានសិទ្ធិមិនជឿមិនទុកចិត្តរដ្ឋាភិបាលប៉ុន្តែទោះជាយ៉ាងណាក៏ត្រូវតែអើពើទៅលើខ្លឹមសារដែលគេកំពុងធ្វើនឹងដែរបន្ទាប់មកយើងរកខុសតាងឲ្យបានថាវាចង់មែនអត់ទៅតាមយើងគិតណាយើងសង្ស័យថាវាចេះញោមតើវាចង់មែនអត់យើងមិនចេះតែចោតគេចឹងទេហាឥឡូវអាត្មាឈប់និយាយចាក់បដោញោមនិយាយតាមរដ្ឋាភិបាលម្ដងគេក្រន់តែមានចក្ខុវិស័យធំធំតួយ៉ាងធ្វើតំបន់ដែលវាមិនអភិវឌ្ឍឲ្យទៅជាអភិវឌ្ឍសាងថ្នល់ហើយអ្នកខ្លះគាត់ឆ្ងល់ថាបំណាច់ត្រឹមតែថ្នល់ប្រមាណម៉ែត្រសោះមិនចៃលុយនរឯងធ្វើទេគូដល់ឆ្នាក់នោះមានអីបដិសេធទេនាយោមថារត់យើងវិសោចឹងមែនមានពេលខ្លះត្រូវការពឹងពាក់ក្នុងការកសាងទៅមកចឹងប៉ុន្តែមិនមែនពឹងលុយគេទេការសហការមានពេលខ្លះទៅវាគ្រាន់ថាសុំការសហការមួយចំនួនដូចជាយើងធ្វើថ្នល់ចឹងបើយើងមិនសួរគេមុនមិនឲ្យមិនអនុញ្ញាតពីគេមុនយើងធ្វើថ្នល់រៀងតែខ្លួនចឹងតែបើខាងគេប្រឹក្សាមួយយើងសហការគ្នាថ្នល់របស់យើងនឹងថ្នល់របស់គេអាចទទួលគ្នាដូច្នេះការចេញចូលដឹកទំនិញវាស្រួលសម្រាប់ថ្ងៃអនាគតដឹកទំនិញទៅណងពលរដ្ឋត្រូវការទៅមន្ទីរពេទ្យទៅតំណងមែនទេពលរដ្ឋនៅតាមទួលដែនពេលណាយើងមិនទាន់មានភ្លើងខ្ចីភ្លើងគេប្រើសិនចាំសងគេវិញពួកគេទំនើបជាងធ្វើម៉េច
ដូច្នេះវាត្រូវតែនិយាយគ្នាហ្នឹងហើយសហការគ្នាហ្នឹងហើយវាខ្លាយទៅជាត្រីភាគីក្នុងការសហការគ្នាហ្នឹងហើយហើយមកវាយើងស្ងាត់ហ្នឹងបានជាត្រូវបង្កើតអញ្ចឹងចាក់ខោវិស័យធំធំរបស់រដ្ឋទី1គ្រាន់តែចង់អភិវឌ្ឍកន្លែងហ្នឹងទី2ជុំគឺចង់អូសទាញពលរដ្ឋហ្នឹងឲ្យទៅនៅកន្លែងហ្នឹងទៅការពារទៅនោះឲ្យខ្លាយទៅជាព្រំដែនរួមហើយសួរថាចុះពីដើមមិនកុំជូនទៅនៅអញនៅយូរហើយមិនកុំជូនទៅពួកពីដើមវាអត់ទាន់បោះបង្គោលព្រំដែនហើយដូច្នេះគេមិនអោយពលរដ្ឋទៅលោកលន់ទេលោកតែគេបោះបង្គោលព្រំដែនហើយមន្ត្រីជំនាញគេធ្វើការហើយឥឡូវគេចាប់ដើមរុញកង្កូតយើងទៅម្ដងព្រំដែនងាប់ធ្វើរួចហើយប៉ុន្តែនៅព្រំដែនរស់យើងបានពាក្យនាយករដ្ឋមន្ត្រីណាអាត្មាលើកពាក្យនាយករដ្ឋមន្ត្រីគេថាឯងចិត្តនិយាយការពារទៅឡើយពាក្យនាយករដ្ឋមន្ត្រីគាត់និយាយថាម៉េចគាត់ថាអត់មាននរណាមួយការពារព្រំដែនដ៏មានប្រសិទ្ធភាពជាងពលរដ្ឋទេមន្ត្រីទាហានប៉ូលីសយោធាក៏មិនឈ្មោះថាបានការពារព្រំដែនដ៏មានប្រសិទ្ធភាពដោយពលរដ្ឋដែរដូច្នេះយើងមានតបអីក៏ដោយយើងមានប៉ូលីសមានមន្ត្រីព្រំដែនអីក៏ដោយក៏ត្រូវតែបន្ថែមពលរដ្ឋឲ្យទៅនៅជាម្ចាស់ឲ្យកោះកលនៅទៅនឹងតែប៉ុន្តែបញ្ហានៅត្រង់តើតារោគវិធីយ៉ាងណារុញអាដែងអស់ហ្នឹងឲ្យទៅនៅបើវាម្នាក់មិនទុកចិត្តអញផងហើយកន្លែងនោះវាស្ងាត់ទៀតទៅធ្វើម៉េចលុះតកសាងបានមនុស្សវាទៅហើយការកសាងវាផ្ដើមចេញពីតណាវាផ្ដើមចេញពីការកសាងមូលដ្ឋានដូចជាថ្នល់ជាដើមនោះមានភ្លើងសិនមានថ្នល់សិនមនុស្សគិតណាតើអត់មានតែថ្នល់អត់ភ្លើងទៅអត់បច្ចគៀងទៅនៅទេអត់តើមានពូលសិនមានទឹកស្អាតអត់សួរទៀតអត់ទឹកអងទឹកទៅដល់ផងឯងទៅហើយទៅដល់បើអត់មានទីពេទ្យអត់សាលាផងអត់កន្លែងរកស៊ីផងទៅទៅរងងាប់អីទៅបេះផ្សិតព្រោះដែរអត់ទៀតដូច្នេះវាត្រូវតកសាងឲ្យដូចទីក្រុងអញ្ចឹងបានប្រហែលទីក្រុងក៏ខ្លាយទៅជាជនបទមួយដែលវាក្រន់បានដែរអភិវឌ្ឍឲ្យស្រៀងទីក្រុងអញ្ចឹងក្រោមចាក់ខោវិស័យថាចង់រុញពលរដ្ឋរុញកូនពលរដ្ឋឲ្យទៅនៅក្នុងឲ្យការពារក្នុងម្ដងតោះដែរខ្ញុំប៉ុន្តែបញ្ហានៅត្រង់ថាធ្វើម៉េចឲ្យយើងទៅអ្នកខ្លះគាត់ចេញយោបល់ណាយោបល់គាត់ស្មារតីផ្អាប់គាត់ថាយោបល់របស់គាត់គាត់ថារដ្ឋាភិបាលពិបាកអីចង់ឲ្យពលរដ្ឋទៅនៅព្រំដែនច្រើនចែកដីគាត់ទៅមើលវាគិតវាគិតថាវាគិតត្រូវហ្នឹងញោមស្គាល់រឹកខ្មែរផងឲ្យដីហ្នឹងបោះបកគោលទុកនៅក្នុងក្រោយចាក់ឲ្យទៅម្នាក់ដបហិកតាម្នាក់ដបហិកតានៅទូលដែនយ៉ាងច្រើនក៏ដាំដលោងចំណាំទុកធ្វើបកគោលថ្មប៉ុណ្ណារងចាំដីឡើងថ្លៃហើយលោតសាសខាងនោះគេមកចរចាដបងដៃជួលសិនជួលខ្ញុំមកបងអាចធ្វើអីផងជួលយូរយូរទៅមកទិញលក់អស់ឲ្យ10000ទិញឲ្យ10000លក់ឲ្យ100000មានរឿងអីចាយលុយដីណាទៅហ៊ានចាយឲ្យ100000មករឿងអីមិនលក់ឲ្យតែលក់ឲ្យគេពិបាកទៀតឯងជារត់ក្បាយទៅតមុខតវ៉ាមិនពលរត់លបលក់ឲ្យគេបាត់ហើយឃើញទេឥឡូវកុំនិយាយរឿងលក់ចិត្តទុកថាពលរដ្ឋមានដំកតិចុះមិនលក់ទេអញខ្លាចបាត់ដីអាប៉ុណ្ណឹងគាត់កសាងអីគាត់ចេះកសាងដែរតែរៀងខ្លួននោះទៅអាខ្លះដាំផ្សិតអាខ្លះដាំវល្លិខ្លះចាំខ្មុំខ្លះដាំដលោងខ្លះទុកឲ្យស្មៅដុះមិនត្រែត្រែបងហើយក្រៅគាត់ទៅនៅដែរគាត់ចេះកសាងនោះណាត្រែលដូច្នេះអាកំណត់របស់យើងចេះតែស្នើរត់ស្ដាប់ខ្ញុំផងខ្ញុំជាម្ចាស់ឆ្នោតអាត្មាឃើញក៏មិនយល់នោះលោកឯងមានស្ដាប់ខ្ញុំទេខ្ញុំជាម្ចាស់លោកឯងជាកញ្ជាគេនិយាយអញ្ចឹងគេទៅយកពាក្យប៉ាវចិនមកស្ដាប់ខ្ញុំគេប្រកបគេជ្រើសតែគេប្រកបបានតែដល់កញ្ញោប៉ែឯងប្រកបស្អីខ្លះប្រកបឲ្យដី
ដូចគោអញ្ចឹងប្រកបញោមអញ្ចឹងគាត់មើលដូច្នេះរដ្ឋគេមិនយកទេគេមានមន្ត្រីរបស់គេគេមានអ្នកចេះដឹងរបស់គេទីយកកំណត់មនុស្សឈួតពលរដ្ឋពី3គ្រឿងមានដឹងអីផងមិនមានចាក់កោវិស័យមែនអត់ដូច្នេះចាក់កោវិស័យបរដ្ឋគឺចង់ធ្វើកន្លែងនោះឲ្យទៅជាព្រំដែនរួហើយបើយើងទៅនៅទៅនោះខ្ញុំរៀនបោកដកខ្ញុំប្រើក្តីស្រឡាញ់ស្អប់ខ្ញុំមើលមុខអាត្មាខ្ញុំគិតអីថាអាត្មាយ៉ាងម៉េចក៏ថាតែប៉ុនខ្ញុំបោកដកបន្តិចទៅបើយើងទុកកន្លែងនោះណាឲ្យនៅតែជាព្រៃហើយមានតែជនជាតិភាគតិចដែលជាខ្មែរទៅនៅលឹបឡោហើយនឹងមានតែទៅហ៊ានអីក្នុងព្រៃដើរល្បាតយូរម្ដងកាលខែម្ដងមួយឆ្នាំម្ដងហើយចឹងរវាងការរុញមនុស្សនឹងឲ្យទៅកសាងនៅទំនង់ដែរញោមមើលអាពីហ្នឹងណាទី1អាការទុកឲ្យព្រៃនៅតែយ៉ាងកុំប៉ះពាល់ព្រៃកាប់មកដើមបានផងឲ្យទៅសាក់ព្រៃនៅទៅមានតែបកគោរូបដែរស្ងាត់ឆឹងហ្នឹងទៅជាមួយនឹងពលរដ្ឋទៅនៅតាមទួលដែនទោះបីថាកសាងកាស៊ីណូដោយកសាងសន្តាគារផ្កាយ5ក៏ដោយតាំងទីពេទ្យសាលារៀនថ្នល់វត្តអារាមក៏ដោយហើយរុញពលរដ្ឋឲ្យទៅនៅច្រើរវាងអាពេលហ្នឹងតើមួយណាជាកត្តាដែលធ្វើឲ្យទឹកដីហ្នឹងរឹងមាំខ្ញុំបោកហេតុផលដូចមើលរវាងការដែលយើងព្រួយស៊ីអសលអី CLV VLC ឲ្យកុំអីណាយើងមិនដឹងជាភ័យណាស្រឡាញ់ជាតិដូចភ័យឲ្យទុកឲ្យនៅឈឹងអញ្ចឹងទៅជាមួយនឹងការសាងកម្រងហ្នឹងទៅទៅសិក្សាមើលទៅបន្ទាប់មកមានពលរដ្ឋទៅនៅទៅហើយកម្រងគេច្បាស់លាស់ដែរគេមានធ្វើស្មានទេខ្ញុំទៅសិក្សាមើលទៅតើពេលហ្នឹងមួយណានោះទើបធានាដល់ការរសាដែនដីខ្មែរផុតប្រកបមួយទៀតណាញោមបើពុំបច្ចកនិយាយខ្សឹបៗ50ខ្សឹបតញោមបើយើងទុក3 4ខែតុលដែរនឹងឲ្យវាស្ងាត់សក់សក់ហើយយើងបកើតប្រទីតាហានទៅដាក់ប្រកាកព្រំដែរនោះទាំងដែលពលរដ្ឋអត់មានសោះណាតើប្រទេសមកខាងទៀតនោះតើគេមានអរិយប័ត្រមិនខាងឯងគ្មានពលរដ្ឋនៅទេឯងបកើតប្រទីដាក់រត់ក្រោះដាក់ក្ភ្លើងយន្តដាក់យន្តហោះទៅនងទៅអីមកខាងទៀតយ៉ាងម៉េចយើងអត់មានមូលហេតុណាមួយទៅធ្វើចង់កើតតែបើយើងទៅកសាងក្រុងនៅនោះពទីទានត្រូវទៅហើយមន្ត្រីយោធាប៉ូលីសកាយរណបរ៉ាដាយកទៅដោយស្របផ្នែកស្របច្បាប់អត់មានកន្លែងណាត្រូវចោលប្រកាន់បានទេរកហេតុរកចំនួនបានទេពួកបរដ្ឋទៅនៅវាត្រូវបរដ្ឋទៅនៅត្រូវធ្វើចាំសមទេអូទោះតែបើសក់សក់4ខែស្ងាត់ឈឹងសត្វសោះយើងយកកាយរណបឬក៏ដ្រូនរបស់យើងទៅបោះមកខាងទៀតគិតមិនបកករុំបាច់ឌូងតែបើយើងទៅនៅក្នុងតឡៅអង្តែនប្រមាណក៏បានយើងអាចមើលផែនទីរបស់យើងច្បាស់អាណារុកទៅណាអាណាចូលទៅក្នុងព្រៃកាត់ព្រៃអាណាចិច្ចរូងក្នុងដីប្រកបទៅហ៊ានប្រកបតបរត់ពូនគ្រឿងងៀងស្អីស្អីអាណាអបគុំស្អីខ្លែងខ្លួនជាជនជាតិភាគតិចអីតាមពិតទៅចង់កតបស្អីដឹងទាំងអស់ហើយបើមានរឿងអីក៏យើងអាចចូលទៅដោះស្រាយបានដែរតែឥឡូវណាហ៊ានទៅអូថោលើអីក៏ដុំនោះប្រើញោមទៅក្នុងនាមពលរដ្ឋអើឯងម្ចាស់ទេឯងទៅឯងម្ចាស់ស្នោខ្ញុំទៅអត់ដាក់បឡានទៅហ៎បញ្ជូនយាយទៅមើលមកស្អីគេងុំនោះមកហ៊ានអត់អាណាងោកនៅនោះចាប់បានអត់អាណាគេលបជីករ៉ែនោះមកទៅយកថ្ងៃបាត់នឹងចាប់បានអត់អរពងគ្រឿងញៀននៅទូដានចាប់បានអត់
អបគមជួញដូរមនុស្សបកតបខុសច្បាប់តែបានអត់អត់ដូច្នេះបានជាគេត្រូវធ្វើកន្លែងនោះឲ្យទីកន្លែងភ្លឺចាក់គុកវិស័យបរដ្ឋគេចង់ធ្វើកន្លែងនោះឲ្យទៅជាកន្លែងភ្លឺសម្រាប់នឹងការមើលឲ្យបរដ្ឋទៅនៅគេហៅថាការកសាងព្រំដែនរួមអានោះទៅធានាជាជាងការຕົកដូចដែលឥឡូវដែលស្ងាត់នេះតើនេះ